សូមជម្រាបពរដល់ញោមញាតទាំងអស់នៅក្នុងបណ្ដាញសង្គម Facebook ទាំងមូលសូមជម្រាបពរអឺថ្ងៃនេះខ្ញុំប្រកាសណាមកភាពក្រុមការងារFacebook បានមកសួរសុខទុក្ខដល់ញោមធឿនហ្នឹងហើយញោមធឿនដែលគាត់មានគ្រោះថ្នាក់ចរាចរណ៍ជាមួយនឹងគ្រួសាររបស់ប៉ុនគាត់កាលពីថ្ងៃសុក្រចម្រើនពោះអឺហើយការងារដែលមកសួរសុខទុក្ខគាត់នេះគឺបានមកដល់ទីកន្លែងតែម្ដងហើយអឺមកដល់សួរសុខទុក្ខអឺខាងប្ដីមុនខាងម៉ៃធឿនមុនបាទហើយបន្ទាប់មកទៀតបានមកសួរសុខទុក្ខដល់ភរិយារបស់ប៉ុនគាត់ប៉ុន្តែសូមមិនបរិយាយអំពីភរិយារបស់ប៉ុនគាត់ទេបាទមិនបរិយាយអំពីភរិយារបស់គាត់ទេដោយសារបរិយាយត្រឹមតែម៉ៃធឿនតែប៉ុណ្ណឹងហើយចាំពេលក្រោយសូមនិយាយអំពីសុខភាពហើយបញ្ហាដែលគ្រោះថ្នាក់ចរាចរណ៍របស់ប៉ុនភរិយារបស់គាត់បាទហើយពេលនេះមិនអាចបរិយាយបានទេសូមចម្រើនពរអឺតាមដែលយើងមកសួរសុខទុក្ខលោកម៉ៃធឿនព្រោះហើយគាត់មាននៅបញ្ហាសុខភាពរបស់គាត់មាននៅផ្នែកខាងស្វែងដៃរបស់គាត់ហ្នឹងនៅមានបញ្ហាដោយសារជាប់នឹងខ្សែក្រវ៉ាត់ហើយពេលដែលនៅក្នុងកញ្ចឹងករបស់គាត់នេះក៏នៅមានបញ្ហាខ្លះអីបញ្ហាជាទូទៅយើងបានមើលឃើញពេទ្យគេមកពិនិត្យសុខភាពរបស់ប៉ុនគាត់ថានៅមានបញ្ហាក្នុងសួតទួងសួតបន្តិចហើយក្រៅពីនោះបេះដូងឈាមដង្ហើមអីគេថាវានៅជាប្រក្រតីអត់មានបញ្ហាទេគួបសំទៅជាមួយនឹងដែលគេថាទៅយើងសួរសម្ភារផ្ទាល់ជាមួយគាត់តែម្ដងហើយគាត់និយាយប្រាប់អំពីបញ្ហាខ្លះខ្លះនៃការគ្រោះថ្នាក់ចរាចរណ៍ហ្នឹងគាត់ទៅតែចេញមកពីចំការបើទៅចេញពីចំការហើយឡានរបស់គាត់ហ្នឹងបើកប្រហែលជាលម្ឿន60ទេហើយតាមដែលគាត់និយាយគាត់ថាមានឡាន3ណាទី1ឡានគ្រោះថ្នាក់មួយហ្នឹងគឺថាបានបុកគេបុកគេហើយបានរេចង្កូនមកបុកប៉ះគាត់ទេបើអាហ្នឹងតាមដែលគាត់និយាយបើប៉ុន្តែតាមឃើញញូបងប្អូនដែលពិនិត្យទៅឃើញថាមានឡាន2ប៉ុន្តែអានេះគឺការបកស្រាយរបស់ប៉ុនគាត់ហ្នឹងគឺគាត់និយាយអញ្ចឹងប៉ុន្តែរឿងពិតយ៉ាងណានៅក្រោយពេលដែលលឹងម៉ៃធឿនគាត់ចេញពីមន្ទីរពេទ្យអាហ្នឹងយើងអាចដឹងការពិតទាំងអស់គ្នាក្រោយពីការស្រាវជ្រាវផ្ទាល់របស់ប៉ុនប៉ូលីសបាទនឹងសូមចម្រើនពរអញ្ចឹងណាហើយរឿងរ៉ាវផ្សេងផ្សេងបងប្អូនចាំតាមដាននៅក្នុងពេលក្រោយទៀតនេះគណៈសង្ខេបសេចក្តីក្រោយពីបានទទួលសួរសុខទុក្ខគាត់ហើយតែប៉ុណ្ណឹងទេពោះហើយរឿងភរិយារបស់ប៉ុនគាត់ដែលគ្រោះថ្នាក់ចរាចរណ៍ជាមួយគ្នាហ្នឹងដូចថ្មបាននិយាយអញ្ចឹងគឺថាសុំមិនបរិយាយតាមវីដេអូ live ទេហើយបងប្អូនអាចសួរខាងក្រៅបានអត់តោះហើយពោះសុំចម្រើនពរប៉ុណ្ណឹងសុំហើយការ live វីដេអូនេះគឺក្រោយពីចេញមីពីមន្ទីរពេទ្យទេមន្ទីរពេទ្យនេះឈ្មោះអីPlinder Medical ហ្នឹងហ่ะ Plinder Medical Center នៅទីក្រុងអាត់ឡែតពោលជាមន្ទីរពេទ្យមួយដ៏ធំនៅភាគខាងត្បូងនៃប្រទេសអូស្ត្រាលីបាទនឹងសូមចម្រើនពរអញ្ចឹងហើយនៅក្នុង
ក្រោយនោះគឺញោមគាត់អ្នកដែលទៅសួរសុខទុក្ខបងហើយអានេះគឺលោកគ្រូធីហើយក៏និមន្តមកដែរហើយកនុភាហើយកនេះទៅកងឡានបងហើយបងប្អូនបានមកឃើញអត់នេះបងណែអសកងឡានអសហ្នឹងហើយអញ្ចឹងបងប្អូនទាំងអស់ឲ្យសុំសុំបងប្អូនជួនពរឲ្យលោកម៉ៃធឿនហើយនិងព្រះយារបស់ផងគាត់បាទឆាប់ជាផងបងហើយព្រោះគាត់ជាមនុស្សល្អទាំងប្រពន្ធទាំងប្តីបងគាត់ឆាប់ជាហើយនឹងបានមកជួបគ្នាទៀតសូមអរគុណសម្រាប់បងប្អូនយើងដែលទស្សនាទាំងអស់គ្នាហើយសូមជូនពរសុខភាពល្អសំណាងល្អទាំងអស់គ្នាហើយសូមឲ្យលោកម៉ៃធឿនហើយនឹងព្រះយារបស់ប៉ុនគាត់ហ្នឹងគឺថាឆាប់បានជាបងឆាប់បានជាក្នុងពេលឆាប់នេះបងហើយសូមអរគុណនិងអរគុណសូមក្រាបថ្វាយបង្គំលានិងសូមចម្រើនពរលាទាំងអស់គ្នា